Elon Musk ប្រើតែមួយក្បាច់ចំណេញលុយលើសការលក់ឡាន Tesla ពេញមួយឆ្នាំ Tesla បានចំណេញទឹកប្រាក់ពីការវិនិយោគ Bitcoin កាលពីចុងខែមករាកន្លងទៅដោយផលចំណេញនោះគឺលើសពីចំណូលសរុបនៃការលក់ឡាន Tesla កាលពីឆ្នាំ 2020 ដល់ទៅ 30% ឯណោះនេះបើយោងទៅតាមរបាយការណ៍ពីសារព័ត៌មាន The Times of London គួរបញ្ជាក់ផងដែរថាកាលពីចុងខែមករាកន្លងទៅ Tesla ដែលមាន Elon Musk ជាស្ថាបនិកនិងជានាយកប្រតិបត្តិបានទិញរូបិយប័ណ្ណអេឡិចត្រូនិក Bitcoin ប្រមាណជា $1.5 លានដើម្បីប្រើប្រាស់ការទូទាត់សាច់ប្រាក់របស់ក្រុមហ៊ុននាពេលអនាគតចំនួនទិញដ៏សន្ធឹកសន្ធាប់នេះបានធ្វើឲ្យ Bitcoin ឡើងថ្លៃយ៉ាងគំហុកដោយគិតត្រឹមថ្ងៃសុក្រកាលពីសប្តាហ៍មុន Bitcoin មានតម្លៃដល់ទៅ $55,000 ដែលជាតម្លៃខ្ពស់បំផុតក្នុងប្រវត្តិសាស្ត្ររបស់រូបិយប័ណ្ណអេឡិចត្រូនិកនេះតម្លៃកើនឡើងដ៏ខ្ពស់របស់ Bitcoin អាចឲ្យគេព្យាករណ៍ដឹងថា Tesla កើនផលចំណេញបានប្រមាណ$930 លានដែលផលចំណេញនេះគឺលើស 30% នៃចំណូលសរុបរបស់ Tesla កាលពីឆ្នាំ 2002 ដែលមានត្រឹមតែ$721 លានតែប៉ុណ្ណោះ